និយាយពីចិត្តសម្ភូតបណ្ឌិតធ្លាប់សន្សំបុណ្យជាមួយគ្នាយូរហើយអតីតកាលរបស់ព្រះសម្មាសម្ពុទ្ធយើងជាមួយនឹងព្រះអានន្ទធ្លាប់កើតជាកូនចន្ទដៀលកើតជាកូនចន្ទដៀលតកូលចន្ទដៀលនឹងកំសត់ណាកំសត់ជាងគេហើយនៅពេលដែលម្ដាយទៅធ្វើការទៅអត់មានអីបើកបើកដោះឆ្កែតាពុទ្ធិស័តយើងហ្នឹងអតីតកាលរបស់ពុទ្ធយើងធ្លាប់កំសត់អញ្ចឹងបងឈ្មោះចិត្តៈហើយបងអូនឈ្មោះសម្ភូតៈអញ្ចឹងបានជាដកហ្នឹងដាក់រឿងតាចិត្តៈសម្ភូតៈបណ្ឌិតណាចិត្តៈសម្ភូតៈជាដកកំសត់ហើយកំសត់ណាកំសត់ជាងថ្មឆ្ងាយធំតិចទៅអ្នកមានស្រុកគាត់នឹងគឺប្រកាន់រឿងបើថាពេលព្រឹកឡើងគឺគិតថាគេមានសេរីសួស្តីគេលុបមុខនឹងទឹកក្អូបអញ្ចឹងលោតតែជួបចិត្តៈនឹងសម្ភូតៈនឹងគឺថាចង្រៃណាចង្រៃគឺវ័យធ្វើបាបសន្លប់តែញឹកហ្នឹងហើយពីអ្នកបងប្អូននឹងកំសត់ខ្លាំងមែនតើថ្ងៃមួយកូនសិទ្ធិនោះគេជប់លៀងគេជប់លៀងគេថានឹងប៉ាវកូនបើព្រាវគេនោះណាគាត់ចេញពីផ្ទះបន្តិចជួបពីរអ្នកហ្នឹងថ្ងៃនេះអញចឹងរៃអញអត់ទៅគេទៅយកទឹកក្អូបលាងភ្នែកគេនោះអាអ្នកបំរើវាខឹងវាអញត្រូវបានជប់លាងអត់បានជប់លាងទៅសារអាពីរអ្នកហ្នឹងចាប់វៃឡើងសន្លប់ពីរអ្នកបងប្អូនទៀតកំសត់ណាអតីតកាលរបស់ពុទ្ធយើងហ្នឹងដល់ធំតិចទៅចេះតែចង់ទៅកលាខ្លួនធ្វើជាមេកលាខ្លួនចង់តែងខ្លួនធ្វើជាកូនគេអ្នកក្រាន់បើប៉ុន្តែយ៉ាងណាវាខ្លួនឯងក៏ញេះញេះវាអត់អីបរិភោគឲ្យគ្រប់គ្រាន់ណាដល់អញ្ចឹងទៅទោះបីតែងខ្លួនមិនក៏វាមិនដូចគេដែរមែនទេហ្នឹងហើយគឺអត់ដូចគេគេនៅតែធ្វើបាបដល់ធំបន្តិចបានមានគ្រូម្នាក់គាត់ជាវណ្ណៈព្រាហ្មណិតណាអាហ្នឹងក៏រសាបុណ្យព្រះអង្គដែរធ្វើឲ្យគេអាណិតអាណិតទៅគេយកធ្វើដូចកូនធម៌អញ្ចឹងហើយដាក់តកូលជាវណ្ណៈព្រាមឲ្យទៅរៀននៅសាលាចារិសាប្រមោកប៉ុន្តែអ្វីដែលជាទម្លាប់ញាតិញោមធ្លាប់ឯធ្លាប់ដូចថាពេលប៉ះរឿងអីតនហន់ញាតិញោមញាក់កដុំឆែបឬក៏ឬក៏ភញាក់ពុទ្ធោឬក៏អីចឹងទៅណាហើយពួកវណ្ណៈចន្ទដៀលតែប៉ះអីគេប្រើពាក្យមួយក្លុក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 ហ្នឹងគឺពួកចន្ទដៀលគេភញាក់តែអញ្ចឹងដើម្បីសម្គាល់ថាហ្នឹងជាតកោចន្ទដៀលហើយពីអ្នកបងប្អូនហ្នឹងមិនដែលបានអាហារឆ្ងាញ់ទេដល់ពេលមួយហើយរៀនប៉ាកែទៀតចិត្តៈហ្នឹងបងគេបានធ្វើប្រធានថ្នាក់អញ្ចឹងគេអញ្ជើញទៅដូចគេមុនទៅសង្ឃទានអញ្ចឹងដល់ពេលបានមកអបាយបយ៉ាស្អីវាឈ្ងុយដល់ឈ្ងុយប៉ិនវាក្តៅប៉ែប៉ែហើយវាក្តៅនោះប្អូននោះដាក់ផ្លាប់មកវាឆ្ងាញ់ដល់ពេលហើយវាក្តៅក្តៅភញាក់ក្លុកក្លុកក្លុកបាទអឺសិស្សដតីទៀតគេដឹងថាគាត់នេះតកូលចាំទៀតគឺវ័យនាំគ្នាវ័យទៀតហ្នឹងហើយបានពេញវ័យទៅបានមានបណ្ឌិតបរោះម្នាក់ហ្នឹងប្រាប់ថាយើងរកផ្លូវពិតខ្លួនឯងទៅកុំបន្លំគេទៀតអីស្គាល់ទទួលស្គាល់ខ្លួនឯងថាយ៉ាងណាវាយ៉ាងហ្នឹងទៅហើយបានប្រាប់អំពីជីវិតដ៏ប្រសើរបំផុតហ្នឹងបើអ្នកចង់ឲ្យជីវិតនេះសុខស្ងប់មែនទែនអ្នកទៅបួសទៅពីអ្នកបងប្អូនក៏ទៅបួសដែរបួសប៉ុនមិនបានបួសក្នុងពុទ្ធសាសនានេះបួសជាតបោះចម្រើនឈានបានសម្រេចឈានស្លាប់ទៅក៏បានទៅកាន់ព្រហ្មលោកទៅ
ដល់ពេលចុតិមកវិញមកមកកើតជាមនុស្សជាអីយូរយូរមកកំសត់ទៀតវាអឺអត្មានិយាយចង់ច្រឡំតិចថាពីនឹងមកមិនតាន់បានទៅព្រហ្មលោកទេមកកើតជាសត្វជាអីជាសត្វអីសត្វអកភ្នំឯងពីអ្នកនឹងច្រឡាញ់គ្នាយកក្បាលជុលក្បាលជើងទល់ជើងព្រាមគេបាញ់តែមួយធ្នូឯងត្រូវក្បាលទាំងពីរងាប់ទៀតណាមកកើតជាមរឹកគេបោះតែមួយលំពេងងាប់ទៀតណាក្រោយមកបានកើតជាមនុស្សចម្រើនឈានទៅកាន់ព្រហ្មលោកហើយដល់ពេលចុតិមកវិញសេះសល់ផលបុណ្យប្អូននឹងមកកើតជាមនុស្សបានជាស្ដេចដឹងជាតិបងមកកើតក្នុងតកូលជាឧបរាជជាជាមន្ត្រីប៉ុន្តែបងនឹងដឹងជាតិទាំងអស់អត់ភ្លេចទេប្អូនចាំតែមកជាតិកើតកាលបើដោះឆ្កែទេអាជាតិក្រោយក្រោយភ្លេចអស់អត់ចាំអីចឹងបើវាចាំខុសគ្នាខ្លះចាំច្រើនខ្លះចាំតិចហើយដល់ពេលស្ដេចនឹងនៅតែចិត្តល្អចឹងចង់រស់បងនឹកជាតិក៏ឡងទៅមិនដឹងថាប្រមាណម៉ឺនឆ្នាំទេប៉ុន្តែដោយសារអនុសាវរីយ៍នឹកគ្នាខ្លាំងមែនទែនក៏តែងចម្រៀងមួយតែងចម្រៀងអីបងចិត្តតបងនៅទីណាអីអីចឹងឲ្យក្មេងក្នុងនគរច្រៀងដោយគិតថាបើបងនឹងដឹងជាតិដែរនៅទីណាប្រកាសជាមរស់ប៉ុន្តែបងនឹងដឹងជាតិអាសបាយក៏ធ្លាប់អាកើតទុក្ខខ្លាំងក៏ធ្លាប់ដូច្នេះលោកទៅបួសទៀតដល់បួសទៅសម្រេចគុណធម៌ឈានទៀតហើយសម្លឹងមើលរស់ប្អូនពួកលោកមានញាណណាលោកដឹងលោកមិនបាច់គិតអីច្រើនស្គាល់មកស្គាល់ថាពរាជានឹងគឺអតីតប្អូនរបស់លោកហ្នឹងឯងនឹងដល់តែគិតថាចង់ទៅបដៅក៏គិតថានៅក្មេងពេកចឹងបាក់និយាយគ្នាបាក់និយាយគ្នាទុកឲ្យវេចំណាស់បន្តិចចាំទៅបដៅព្រោះមនុស្សខ្លះនៅក្មេងបាក់និយាយគ្នាតែមកយកធោះយកអាយយកមកនិយាយងាយទេណាស់ស្ដាប់ចូលទេដល់ពេលខ្ទង់អាយុចូលដល់ខ្ទង់50អីហើយបានបងនឹងមកពីព្រៃមកជាតបោះនឹងមកគង់នៅក្នុងឧទានរបស់ពរាជានឹងហើយក្មេងម្នាក់កំពុងតែច្រៀងនឹងតបោះនឹងហៅមកថាអ្នកឯងយកចម្រៀងរបស់យើងទៅច្រៀងថ្វាយពរាជាទៅនឹងបានរង្វាន់ហើយមានអីយកទៅច្រៀងគ្រាន់តែច្រៀងគ្រាន់តែស្ដាប់ឮតា2 3ម៉ាត់ដឹងថានេះបងអញបានឆ្លើយបាននឹងរៀបរាប់ពីកាលនៅឆ្កែជាមួយគ្នាអើបើដោះឆ្កែជាមួយគ្នាហើយក្រោយមកទៀតនោះអញ្ចឹងទៅសួរក្មេងនឹងថាតើអ្នកម្ចាស់ចម្រៀងនឹងនៅឯណាថានៅក្នុងអាសានព្រះរាជាក៏ទៅរកទៅថ្វាយអង្គមទៅយំរបេបបបអីចឹងទៅណាដូចនៅថ្មីថ្មីចឹងណានិស័យចាស់មកហ្នឹងហ្នឹងហើយហើយដល់ពេលអញ្ចឹងទៅក៏រៀបរាប់បងហ្នឹងក៏ប្រាប់ថាតាមពិតយើងមិនមែនធ្លាប់នៅជាមួយគ្នាតែកាលដែលបើដោះឆ្កែហ្នឹងទេក្រោយមកទៀតអូនឯងមានចាំទេប្រាប់ទាំងអស់ថាអត់ចាំផងដោយបងឃើញដូច្នោះហើយបានបងមិនអាចត្រេកត្អាលនឹងរាជសម្បត្តិហ្នឹងទេមកយើងទៅបួសទាំងអស់គ្នាប៉ុន្តែស្ដេចហ្នឹងថាអត់ទេចាំចាស់បន្តិចទៀតទៅបងឯងមកវិញសិនមកធ្វើស្ដេចទាំងអស់គ្នាអញ្ចឹងនៅចែកទ្រព្យសម្បត្តិហ្នឹងពាក់កណ្ដាលសោយរាជពីរនាក់គោហ្នឹងចិត្តល្អណា
ហ្នឹងមិនកំមាញ់ម្នាក់ឯងទេហើយបងហ្នឹងនៅតែអត់ព្រមអត់ព្រមអាត្មានិយាយរឿងវែងហ្នឹងអាត្មាចង់មកបញ្ជាក់ពាក្យអាត្មាខាងដើមឯងដែលអាត្មាថាកាលណាយើងគិតពីសេចក្តីស្លាប់មច្ចរាជមិនមើលងាយទេបានបងនឹងនិយាយជាធัวថាមនាលប្អូនប្រុសមិនហៅជាស្ដេចជាអីព្រោះយកអារបៀបមនោសញ្ចេតនាដោយការនៅពីមុនណានិយាយអ្នកគិតមើលចុះមនុស្សយើងរស់មិនលើសពី100ឆ្នាំទេតែអ្នកកុំគិតម្ដង100ឆ្នាំអ្នកត្រូវបែងចែកម្ដង10ឆ្នាំតើអ្នករស់10ឆ្នាំប្រមាណដងឃើញណាបើយើងគិតថាំងរស់100ឆ្នាំវារៀងវែងមើលទៅតែអ្នកកុំគិតថា100ឆ្នាំអ្នកបែងចែកម្ដង10ឆ្នាំតើអ្នករស់នៅបាន10ឆ្នាំប្រមាណដងបាន10ឆ្នាំប្រមាណដងហ្នឹង10ដងប៉ុន្តែអ្នកមិនប្រកាសថាអ្នកអាចរស់បាន10ឆ្នាំ10ដងនោះទេហើយបានចែកវ័យដំបូងហ្នឹងខិតឌីតសកៈ10ឆ្នាំដំបូងហ្នឹងវាវ័យទុនខ្ចីហើយវ័យបន្ទាប់មកវ័យពេញលេងពី10ឆ្នាំដល់20ឆ្នាំហើយវ័យពី20ទៅ30ហ្នឹងគឺវ័យស្រឡាញ់ខ្លួនវ័យ30ដល់40ហ្នឹងវ័យពេញកម្លាំងអញ្ចឹងណាវ័យពី40ទៅ50វ័យពេញបញ្ញាបញ្ញាយកមកប្រើប្រាស់ក្នុងការពេញកិច្ចការហ្នឹងនិយាយពីមនុស្សអាយុ100ឆ្នាំបើយើងឥឡូវនៅចិត្តជាងឯងយើងគិតថយតាមហ្នឹងទៅហើយតាពី50ឡើង60ហ្នឹងជ្រេចាប់ដើមជ្រេជ្រេទុនទៅទៅរកកូនងាវិញហ្នឹងហើយបាទហើយបញ្យល់ទៀតថាអ្នកមើលចុះដើមបបោះដែលគេដកឡើងហើយដាក់ហាលថ្ងៃវាមិនអាចវិវត្តទៅរកភាពស្រស់បំព្រងទេវានឹងស្វិតទៅស្វិតទៅស្វិតទៅយ៉ាងណាវិញវ័យសัตว์លោកដែលកាត់ចេញពីពោះម៉ែមកហើយនឹងដូចជាដើមបបោះដែលគេដាក់ហាលថ្ងៃអញ្ចឹងវាអត់មានរីកចម្រើនទៅណាទេវានឹងស្វិតទៅស្វិតទៅអញ្ចឹងហើយឥឡូវយើងស្វិតអត់មើលស្វិតអស់នេះស្វិតទេស្វិតណាស្វិតបដាបដាឃើញទេណាមុខឡើងអភិវឌ្ឍច្រើនផ្នត់ណាជាស្វិតទៅស្វិតទៅហើយបានលោកបញ្យលអញ្ចឹងថាមនាលប្អូនប្រុសបុគ្គលឯណាដែលសប្បាយងប់ជ្រប់នៅក្នុងកាមគុណទាំងឡាយតែងតែនៅក្នុងអំណាចនៃមច្ចរាជជានិច្ចក៏ប៉ុន្តែបុគ្គលឯណាដែលពិចារណាសេចក្តីស្លាប់ជានិច្ចមច្ចរាជមិនមើលងាយឡើយមានន័យថាវាអត់ខ្លាចវាអត់ខ្លាចសេចក្តីស្លាប់នឹងទេប៉ុន្តែមនុស្សដែលមិនយល់ចេតថាងពិចារណាសេចក្តីស្លាប់ធ្វើឲ្យជីវិតនឹងអាមិនដឹងឬថាភ័យព្រួយរឿងសេចក្តីស្លាប់អត់ទេស្គាល់សេចក្តីស្លាប់ច្បាស់លែងខ្លាចស្លាប់ហើយព្រោះជាដំណើរដែលត្រូវទៅហ្នឹងហើយប៉ុន្តែដែលយើងគិតថាអញមិនគួរស្លាប់សោះអញមិនគួរឈឺសោះទេដែលពេលដែលវាឈឺពេលវាស្លាប់យើងរន្ធត់ឃើញណាយើងរន្ធត់ហ្នឹងហើយប៉ុន្តែការណាពិចារណារឿយរឿយដោយអាត្មាធ្លាប់លើករឿងអញ្ចឹងរឿងពុកមាត់ហ្នឹងតិចទៀតចាំនិយាយបយលមិនក៏អត់ដែរបយលមិនក៏អត់បយលមិនក៏អត់តែបោះនឹងថាអញនិយាយមិនបានទេយើងឈប់និយាយមកប្រើដបងម្ដងហ្នឹងប្រើរឹតម្ដងព្រោះមនុស្សខ្លះបយលវាអត់យល់ណាបយលមិនក៏មិនយល់ទេហ្នឹងដល់អញ្ចឹងទៅលោកចូលឈានចូលបឋមឈានទុតិយឈានអូដល់បញ្ញមឈានជាបាទទៅលោកអធិដ្ឋានទៅឲ្យខ្លួនលោកម្ដែតទៅហើយជើងលោកនឹងទៅបៀតយោធូលីយកទៅរយពីលើក្បាលស្ដេចនឹងហើយក៏ហោះទៅព្រៃហើយមកពៀនវិញបាត់ទៅ
នឹងដល់ដល់ត្រូវហ៎នឹងស្វត្តហ្នឹងនឹងអត់អីអង្គុយសដូកក៏បានដែរបងសដូកជើងឬក៏ពេនភ្នែកអីក៏បានធ្វើម៉េចឲ្យស្រួលបងដល់អញ្ចឹងទៅបានរៀងភ្លឺភ្នែកអូឯងនឹងងប់ជ្រប់ជាមួយនឹងស្រីស្រាលបែងហ្នឹងហើយលោកទៅណាដល់ណាដល់ណីបាត់ហើយអញ្ចឹងទៅក៏មានសេចក្តីសង្វេគមនុស្សខ្លះជួនកាលបយលអត់យល់ទេដល់ធ្វើអីឲ្យពិសេសមួយបើភ្ញាក់ខ្លួនគេណាណាដល់ទៅពេលបយលមិនយល់ទេប្រើរឹតអញ្ចឹងទៅបានភ្ញាក់ខ្លួនដល់ភ្ញាក់ខ្លួនទៅមិនវិលទៅវាំងវិញណាក៏ហៅកូនប្រុសមកឲ្យទទួលរាជក៏បួសនៅហ្នឹងចម្រើនឈានហោះទៅមួយគ្នាទៅនឹងសិតតែកិលេសស្ដើងដូចគ្នាទេដោយសារកិលេសធ្ងន់ធ្ងន់ដូចអាត្មាហោះមិនរួចទេហ្នឹងហើយតាមពិតវាអត់មានអីអាក្រក់ទេដូចជាបាសក់ចឹងនៅមានទឹកមុខស្រស់របស់ហ្នឹងដោយសារអីដោយសារព្រមព្រមហ្នឹងសំខាន់ណាព្រមសំខាន់ឲ្យស្គាល់ឲ្យច្បាស់ដូចអាត្មាធ្លាប់លើករឿងក្មេងម្នាក់កាលពីក្មេងនៅស្រុកខ្មែរយើងច្រើនតែកំឡាថាឆ្មាអោងឬក៏តានឹងមកគ្រាវមែនទេហើយលោតាភូមិនឹងមានតាមួយដុះពុកមាត់វែងក៏ធ្វើអែមអែមអញ្ចឹងណាអែមអែមទៅយំតានឹងមកគ្រាវឥឡូវដល់អញ្ចឹងភ័យឈប់យំប៉ុន្តែក្មេងប្រុសនឹងធំតិចទៅទាំងខ្លួនឯងក៏មានពុកមាត់ដែរពេលមានរឿងអីទៅអែមដាក់គាត់ទៀតមើលគាត់ខ្លាចតាពុកមាត់នឹងទៀតទេអត់ទេអមចុងមកពីយល់ច្បាស់ថាឪពុកម្ដាយនឹងធម្មតាធម្មតាអញ្ចឹងបើបុគ្គលយល់ថាជារៀបជាធិមរណៈជារឿងធម្មតាឈប់ខ្លាចមកហ្នឹងធ្វើអីដែលគួរធ្វើដល់ពេលរីថាយទៅមែនទេយើងធ្វើការដល់អាយុរីថាយទៅបងប្អូនអាត្មាក៏រីថាយដូចគ្នាហ្នឹងហើយកាន់ថាប៉ុន្តែនៅពេលកំពុងធ្វើយើងបំពេញការងារឲ្យល្អចាំរីថាយអានឹងចាំស៊ីប្រាក់ពីវត្តទៅមែនទេប្រាក់ឬត្រែតនឹងទៅបើយើងថាគង់តរិទ្ធាយតដាឈប់ធ្វើឲ្យតែហ្មងអានឹងអត់លុយចាយហើយមែនទេណាដូចជីវិតនេះគឺថាអើយនិយាយរឿងស្លាប់ស្លាប់បើគង់ស្លាប់ដែរកុំរអអីគង់ទៅងំដែរអានឹងគិតខុសហើយយើងមិនមានគេចោតទេគេចោតព្រះមហាកុមារកាសបៈថាអីចុះលឺថាអ្នកកាន់ធัวកាន់អាមានធัวមានសិលធ្វើសេចក្តីល្អនឹងដោយមានជំនឿជឿជាក់ថាកាលណាធ្វើសេចក្តីល្អអស់ជីវិតទៅប្រកបជាទៅកាន់សុគតិភពហ่ะអីបើដឹងច្បាស់អញ្ចឹងមិនក៏មហូតងាប់បន្តិចទៅងាទៅកាន់ឋានសួគ៌ហ่ะនៅរស់ជាមនុស្សពិបាកធ្វើអីណាគេសួរភញាច់អញ្ចឹងណាថាទោះបីដំណើរជីវិតនឹងវាយ៉ាងណាក៏ដោយប៉ុន្តែវាត្រូវតែដើរតាមដំណើរបានលោកឧទាហរណ៍ថាមានគ្រួសារមួយបរិសហ្នឹងមានប្តីមានប្រពន្ធ2ប្រពន្ធដើមហើយនឹងប្រពន្ធចុងប្រពន្ធដើមមានកូនប្រហែលជាអាយុ12ឆ្នាំហើយដល់ទៅប្រពន្ធចុងទើបតែមានផ្ទៃពោះទើបតែមានផ្ទៃពោះផ្ទៃពោះនឹងបានជា5ខែអីទៅណា5ខែតាំងពី3ខែ9ខែម្ដាយខាងប្រពន្ធដើមនោះចេះតែប្រើកូនឲ្យមកប្រាប់ប្រពន្ធចុងនឹងថាធម្មតាទ្របរបស់ឪពុកតែងតែបានលើកូនមិញឯងអត់មានកូនមិនត្រូវបានទទួលមរតកទេមិញឯងអត់មានកូនមិនអាចទទួលមរតកទេបើមិញឯងមានកូនអានឹងបានទទួលមរតកប៉ុន្តែពេលនេះមិញអត់មានកូនមិនអាចទទួលមរតកបានទេហ
ហើយបានប្រពន្ធចង់ថាក្មួយសម្លាញ់ចាំតិចទៅចាំកូនមីងកើតបើកើតមកជាស្រីឲ្យធ្វើប្រពន្ធកូនឯងហ្មងទៅហើយបើបានជាប្រុសឲ្យបានទទួលមរតកខ្លះចាំតិចទៅតែ4 5ខែទៀតទេតែ2 3ខែទៀតទេក្មេងនឹងនៅតែមកហើយមកទៀតមកហើយមកទៀតនាងនឹងបឋមខឹងអាកូននឹងមួយវាមិនព្រមងាយកើតចេញមកសោះក៏ចូលបន្ទប់យកកបិតទៅវះចេញមកទីបំផុតវាមិនបានទាំងកូនកើតងាប់ទាំងខ្លួនឯងងាប់ទាំងកូនទៀតអាហ្នឹងហើយអញ្ចឹងបានមហាកស្សបៈសួរសួរពរាជាអ្នកសួរហ្នឹងថាពរាជាមនុស្សដែលចង់បានកូនដោយប្រើវិធីអញ្ចឹងឆ្លាតតែឆោតហើយល្ងងល្ងងអញ្ចឹងបើពរាជាចង់ទៅឋានសួគ៌ហើយឆាប់ងាប់ណាឡើងល្ងងអញ្ចឹងឯងល្ងងចុះឯងអើវាទៅតាមតណើទៅណាមែនទេហ្នឹងទៅតាមតណើទៅទៅណាទៅទៅថែខ្លួនឲ្យទៅល្អដូចជាម្ដាយយើងថែគួរឲ្យទៅល្អដល់ខែវានឹងកើតហើយស្អីក៏ដោយបង្ខំមិនបានទេមិនបាច់តកូននេះរឿងតែយើងចូលប្រគន់ក៏ដោយឥឡូវបើមិនកន់ផងទៅជុះមកចេញមែនអត់ហ៎បើមិនកន់ទៅប្រឹងល្មិចប៉ុន្តែប្រគន់ហើយអានមិនបានទេតទៅឃើញវាត្រូវការពេលវេលាអញ្ចឹងហ្នឹងស្អីក៏ដោយឲ្យទៅជាធម្មតាអត់មានរឿងបង្ខំទេបដិបត្តិធម៌ដើម្បីលះចិត្តខឹងចិត្តក្រោធចិត្តហួងហែងចិត្តស្អីស្អីក៏ដោយក៏ត្រូវតែតាមដំណើរតាម little by little បន្តិចម្ដងបន្តិចម្ដងដូចយើងនិយាយភាសាមួយចឹងមុំតែយើងនិយាយច្បាស់យើងត្រូវប្រើពេលវេលាយូរភាសាអង់គ្លេសក៏ដោយញាតិញោមមុំតែ get used to នៅស្រុកគេនេះក៏ត្រូវប្រើពេលវេលាយូរដែរមែនទេតិចម្ដងតិចម្ដងបាទនឹងឯងមិនសំដែងអីច្រើនទេបាទសក់ទុកឲ្យសម្រាកនឹងហ្នឹងទូបីអាត្មាមិនមកសំដែងហ្នឹងក៏មានធัวស្ដាប់ឮជានិច្ចដែរនេះមកបំពេញតួនាទីម្ដងទៀតនឹងអញ្ចឹងបាទឲ្យសុំឲ្យបានតាំងនៅក្នុងសេចក្តីល្អផ្លូវចិត្តរបស់យើងនឹងដូចមកនិយាយពីសព្ទាមុនអញ្ចឹងថាការចម្រើនមេត្តាដល់សពសត្វហ្នឹងធាតុពិតសេចក្តីសុខវាផលិតនៅក្នុងចិត្តរបស់យើងទេណាអ្វីបើតែយើងមានសត្វដតីយើងចង់ឲ្យសត្វដតីបានសេចក្តីសុខចង់ឲ្យគេមិនមានពៀប៉ុន្តែធាតុពិតយើងកំពុងតែ release កំពុងតែធ្វើឲ្យចិត្តយើងនឹងដោះអំពីពីវេរានៅក្នុងចិត្តរបស់យើងអ្នកដែលបានសុខគឺអ្នកដែលចម្រើនមេត្តាហ្នឹងមុនគេបងអស់ហ្នឹងហើយដល់តែយើងមានសេចក្តីសុខផ្លូវចិត្តទៅកាយវិការរបស់យើងទឹកមុខដតីនឹងទឹកមុខរបស់យើងនឹងធ្វើឲ្យអ្នកដតីបានសេចក្តីសុខដោយសារដែរនឹងចឹងហើយក៏សូមជ្រះថ្លែអនុមោទនាបុណ្យរបស់ញាតិមិត្តទាំងអស់កូនចៅអេតកំថែទាំងអស់នឹងក៏សូមអនុមោទនា